Hello. Hello, good evening all the people around the world. នេះគឺជាទេពកោសល្យបន្តិចបន្តួចក្នុងការទេសរបស់ខ្ញុំរៀនលើកដំបូងបាទនេះគឺជាសភុគេដាក់បច្ច្រាស់ព្រះត្រៃ3ដកនេះជាការគេthe first time ដឹងតមិនសូវបរោះប៉ុន្តែជួយកែលម្អបាទសូមរងចាំសំដាប់ការទេសរបស់ខ្ញុំដែលតាមរៀនចេះថ្មីថ្មីបត់ក្នុងមលុបព្រះធម៌ព្រះវិន័យបាទសូមអញ្ជើញរងចាំសំដាប់ទាំងអស់គ្នាដូចតទៅ Let's go ក្នុង3ដកលេខ24ទំព័រ477នៅក្នុងធម្មចេតីសូត្របាទប្របាទបសេនទីកសលបានសំដែងនៅចំណុចសក្តីប្រកណាក្នុងព្រះរតនត្រ័យរបស់ព្រះអង្គស្វាយដល់ព្រះលំមានពភៈដែលព្រះលំមានពភៈត្រង់ទទួលថាធម្មចេតីមានប្រយោជន៍ដ៏សំខាន់ពិតជាខាងដើមនៃព្រមចរិយធម៌ព្រមទាំងព្រះអង្គណែនាំឲ្យព្រះភិក្ខុសង្ឃសិក្សាត្រោត្រង់ចាំទុកទៀតផងក្នុងចំណុចនៃសក្តីជ្រះថ្លាទាំងនោះមានចំណុចមួយបានពលនីអំពីលក្ខណៈនៃការរស់នៅរបស់ព្រះភិក្ខុសង្ឃក្នុងពុទ្ធសាសនាដែលមានសក្តីទាំងស្រុងដូចតទៅក្នុងចំណុចនៃសក្តីជ្រះថ្លាទាំងនោះមានចំណុចមួយបានពលនីអំពីលក្ខណៈនៃការរស់នៅរបស់ព្រះភិក្ខុសង្ឃក្នុងពុទ្ធសាសនាដែលមានសក្តីទាំងស្រុងដូចតទៅបបិទ្ធព្រះអង្គដរចម្រើនមួយវិញទៀតខ្ញុំព្រះអង្គដើរក្រឡេកមើលអំពីសួនច្បារមួយទៅសួនច្បារមួយអំពីឧសៀនមួយទៅឧសៀនមួយឃើញសមណៈព្រាមពួកមួយក្នុងនោះស្គមស្គមសៅមកអបសម្បល់កើតរោគលឿងស្លេកស្លាំងមានខ្លួនរោមដោយសសៃមិនទំនងឲ្យពួកជនរមើជាប់ភ្នែកបានបបិទ្ធព្រះអង្គដោយចម្រើនខ្ញុំព្រះអង្គមានសេចក្តីត្រេះរិះយ៉ាងនេះថាលោកមានអាយុជាងនោះទំនងជាប្រព្រឹត្តព្រមចារីធម៌មិនទាំងត្រេកអរពំសោះសោតលោកមានអាយុទាំងនោះស្គមសៅមកអាប់សម្បល់កើតរោគលឿងស្លេកស្លាំងមានខ្លួនរវាមដោយសរសៃមិនទំនងអាចប់នឹងភ្នែកដល់ជន់អ្នកមើលខ្ញុំព្រះអង្គក៏ចូលទៅរោសាមណៈព្រាមទាំងនោះហើយនិយាយយ៉ាងនេះថាដូចដេចបានជាលោកមានអាយុទាំងឡាយស្គមសៅហ្មងអាប់សម្បល់កើតរោគលឿងស្លេកស្លាំងមានខ្លួនរោមដោយសរសៃមិនទំនងអាចប់ភ្នែកដល់ជន់អ្នកមើលដូច្នេះសាមណៈព្រាមទាំងនោះនិយាយ